អនុញ្ញាតក៏គោរពនឹងជំរាបសួរទៅដល់បងប្អូនប្រិមត្តទាំងអស់គ្នាដែលតែងតែគាំទ្រនៅវិស័យគុនខ្មែរជាពិសេសតែម្ដង បងប្អូនទាំងគ្នាប្រកាសជាបានជ្រាបឲ្យបបតទៅនឹងកីឡាកោអ៊ុយក្រែនដែលជាសញ្ញាជិតអ៊ុយក្រែនដែលគាត់បានធ្វើការប្រកួតជាមួយនឹងកីឡាកោម៉ឺនមីខាជាលទ្ធផលគឺចាញ់ម៉ឺនមីខាដោយបបបងការប្រកួតបងប្អូនទាំងគ្នាបន្តពីការប្រកួតរបស់គាត់ចប់នឹងគឺមានបងប្អូនមហាជនយើងមានការអាណិតទៅកាន់កីឡាកោអ៊ុយក្រែនម្នាក់នេះមែនតើណាបងប្អូនទាំងគ្នាដោយសារតែគាត់មកប្រកួតតែម្នាក់ឯងទេបងប្អូនហើយ អឺទឹកមុខរបស់គាត់នេះគឺបង្កប់ទៅដោយការសោកស្ត្រេងបាទបងប្អូនគឺកំសត់មែនទែនដូច្នេះហើយធ្វើឲ្យបងប្អូនជាប្រវត្តិរបស់យើងនឹងមានការអនត្តទៅកិឡាកូលូកាមែនទែនដូច្នេះហើយព័ត៌មាននេះក៏បានលេចឮទៅដល់អុកញ៉ាស្រីចាន់ថនដែលជាអុកញ៉ាចិត្តធัวរបស់យើងផងដែរ បាទបងប្អូនហើយអកញ្ញាស្រីចន្ទនក៏បានទៅទំនាក់ទំនងអើឲ្យលោកគ្រូបិចសະພັນធ្វើការអើតេកតងជាមួយនឹងកីឡាករលូកាននេះដើម្បីធ្វើការជួបជាមួយនឹងគាត់ផងដែរ បាទជីវិតផលគឺយើងទទួលបានផ្លែប្រការគឺកីឡាករលូកានេះត្រូវបានឧញ្ញាស្រីចន្ទនគឺគាត់បានផ្ដល់ជីវថាបិកាមួយចំនួនក៏ដូចជាសន្យាថានឹងជួនកីឡាករលូកានេះទៅទស្សនៈកិច្ចក៏ដូចជាសិក្សាចម្លាក់នៅប្រាសាទអង្គរវត្តរបស់យើងពពាន់ត្ននឹងអគុណខ្មែរបងប្អូនទាំងអស់គ្នាបន្ទាប់ពីរឿងនោះបានចប់ស្រេចទៅហើយក៏មានបងប្អូនមួយចំនួនទៀត ធ្វើការវេកញាចថាក ලා ករលូកានេះបាទគឺជាជនជាតិអាសង់ទីនបងប្អូនណាគឺមិនមែនជាជនជាតិអ៊ុយក្រែនទេបងប្អូនអោកគ្នាបាទមានបងប្អូនគាត់វេកញាចអ៊ីចឹងមែនតែដោយសារតែការប្រគួតនៅក្នុងប្រទេសថៃគេដាក់រូបគាត់នឹងគឺជាអាសង់ទីនបងប្អូនអោកគ្នាបាទគឺសញ្ជាតិអាសង់ទីនក៏ប៉ុន្តែបាទតាមកិច្ចសម្ភិះរបស់គាត់ខ្ញុំបានស្ដាប់ដែរបាទគាត់វខាត់នៅអាសង់ទីន បាទបងប្អូនពាក់ខាត់នៅអាសង់ទីនជាង10ឆ្នាំហើយបាទហើយគាត់មកអឺរស់នៅប្រទេសថៃបាទគាត់ដូចជាហាត់នៅប្រទេសថៃអស់រយៈពេល4ឆ្នាំមកបងប្អូន4ឆ្នាំបាទ4ឆ្នាំនេះជាការបញ្ជាក់របស់គាត់នៅបងប្អូនអោកគ្នាដូចនេះការវាយជាមួយនឹងប្រទេសថៃក៏ដូចជាវាយជាមួយនឹងប្រទេសផ្សេងទៀតគឺគេដាក់អាសង់ទីន បាទដាក់អសង់ទីនដាក់មានទងជាតិអសង់ទីនចឹងណាអញ្ចឹងបងប្អូនបងប្អូននគឺមានការយល់ច្រឡំថាគាត់នឹងគឺជាជនជាតិអសង់ទីនមិនមែនអ៊ុយក្រែនទេឥឡូវនេះគឺយើងបានបន្ទោសបានព័ត៌មានច្បាស់ការឲ្យគឺគាត់គឺជាសញ្ជាតិអ៊ុយក្រែន100%បាទបងប្អូនដែលយងទៅតាមប៉ាសពតរបស់គាត់ណាបងប្អូនគឺថាប៉ណ្ណេះឡើងមានការវិញ្ញេញឲ្យបងប្អូនបាទគឺផោះតាងជាលក្ខចេញមកឲ្យគឺគាត់ជាជនជាតិរបស់អ៊ុយក្រែនហើយគេដាក់ជនជាតិ ការវីនឹងគេដាក់ຕົງជាតិគាត់អٰអាសង់ទីនដោយសារតាគាត់វីតំណាងអាសង់ទីនណាបងប្អូនបងប្អូននដូច្នេះហើយបងប្អូនក៏មានការយល់ច្រឡំក៏ដូចជាបងប្អូនមួយចំនួនទៀតមានការអសោចចំអកទីកាន់មែនតើបងប្អូនបាទខ្ញុំធ្វើអញ្ចឹងទោះបីជាគាត់សានជាតិអវ័យក៏ដោយឲ្យតែគាត់ឲ្យតែគាត់មានចិត្តមានកំណត់ចង់ហាត់ ក៏ដូចជាចង់ចេះចង់ដឹងអំពីអគុណខ្មែរក៏ដូចជាចង់ជួយសបស្រាយនៅអគុណខ្មែរយើងក៏មានចិត្តឆ្ងឹតបងប្អូនណាក៏មានចិត្តឆ្ងឹតយើងគួរតែបោះបើកចិត្តឲ្យទូលាយក្នុងនាមយើងជាម្ចាស់ប្រទេសមួយដែលមានសិលធម៌ល្អមានរុះរាយមានភាពរុះរាយរាក់ទាក់បាទនឹងនាមយើងជាម្ចាស់នៃក្បាច់គុណបុរាណខ្មែរផងដែរដូចជាយើងជាម្ចាស់ អឺប្រាសាទអង្គរវត្តដែលពិភពលោកបាទមិនមានប្រទេសណាមួយអាចធ្វើបានដោយប្រទេសកម្ពុជារបស់យើងបងប្អូនបាទនេះគឺជាសន្និសីទរបស់បងប្អូនជាបរិវត្តិមួយចំនួនដែលគាត់បានលើកឡើងក៏ដូចជាខ្ញុំបាទយល់ឃើញផងដែរបាទដូច្នេះហើយពាក់ព័ន្ធទៅនឹងអត្ថបទនេះមានតែប៉ុណ្្នឹងទេជាចុងក្រោយនោះរង់ចាំការអត្ថាធិប្បាយទៅមានលឺលោះខ្លះខាតមិនសម្បកាណាមួយក៏សូមខន្តីអប័យទោសសូមអរគុណបាទនិងសូមគោរពលា